ក្ដាមសម្បត្តិឆាអាមេរិកខ្ចីក្លឹបលឺហើយក៏ក្លឹបភ្លក់ហើយនលើយតែក្ដាមស្រែឆាអាមេរិកខ្ចីมันក្លឹបលឺឬក៏มันក្លឹបភ្លក់សោះដូច្នេះហើយថ្ងៃនេះកខ្ញុំទូស្រែទៅចាប់ក្ដាមស្រែមួយឆាជាមួយអាមេរិកខ្ចីម៉ែបងប្អូននេះគឺថាត្រនងមែនទេហើយជាដបូងយើងត្រូវទៅរកក្ដាមណេះបានទៅទិញនុបសានោះអីទេដោយសារតែនុស្រែក៏ថាមានរៀងមានក្ដាមមួយៗដែរតែមិនសូវជាមានច្រើនៅដោយលំនេម៉ែបងប្អូនអង្ការថាវឹកភ្លេងវឹកទឹកជន់ទឹកអីយ៉ាប់ពីថាអូក្ដាមច្រើនយ៉ាងណាប្រតែអឡោរោររៀងយ៉ាអន្តិចដើកកប៉ាស់មួយដើកកប៉ាស់មួយតែបើយើងបានមួយៗនឹងបាច់យក សត្វក្តាមធំធំណាមួយយើងចោះទៅចាប់ថាពេលក្តៅផងមេបងប្អូនម៉ោង12ខ្ញុំទៅរោបើថារោរៀងល្ងាចរៀងអីបន្តិចតិចវាប្រហែលជាចាញ់ច្រើនតែដាក់ពេលក្តៅអញ្ចឹងវាចូលរុនអស់គេយើងពិបាករោបន្តិចរោត្រឹមបានមួយមួយស្នាមក្រិនដែរណាថាបានមកក្តាមឆានេះប៉ុន្តែអានេះប៉ះសិនណាជាយើងយកប្រដាប់ខ្វាក្តាមខ្វាអីទូយើងទៅដើឆ្កឹះប្រហែលជាស៊ូលមេបងប្អូនដូចសារតែវាចូលរុនដើឆ្កឹះបានឆ្កឹះបានតែយើងក៏បានយកទូក៏មានតែដើចាប់ត្រឹម ម្ដងហើយម្ដងទៀតវាថាទូនាទូនៃអស់នៅទឹកស្រអអស់ក៏ស្រូវស្រែក៏រៀងដួលក៏មឺក៏ប្របាក់ដែរតែតើបីជាលំបាកយ៉ាងណាយូបណ្ណាក៏យើងត្រូវតែតស៊ូដែរដើម្បីយកក្តាមទៅឆាជាមួយអាមេរិកខ្ចីញ៉ៃរុំទូយើងដើចាប់ក្តាមមិនសូវស្ត្រេសមិនសូវអីប៉ុន្មានទេមែបងប្អូនយើងមើលអាកាសធាតុក៏ថាវារៀងតិចៗមោនតិចៗផងក៏កើបក៏អូបក្លិនស្រូវក្លិនស្រែដែលគេធ្វើក៏មិនជាបញ្ហាអីទេដូចសារតែមុខពីអ្នកកាមេរ៉ាមែនក៏ញ៉ៃថាស៊ីត្រាវផងអីផងក៏ថាយើងថាស្ងប់ចិត្តតិចហ្នឹងមែបងប្អូនប្រទឹកពីយើងដើមកសន្ទុះហើយនេះបានក្តាមនៅបណ្ណាណៃ ទឹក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  បាទអ្នកមកបងប្អូនអើយដេសាតាវាថាកលាមែនទេ វាធ្វើទាំងគៀបវាកញ្ញាំងកញ្ញាំងមិនអោយយើងបកដាមនេះបើសិនណាជាយើងដាក់ទៅកาะដាក់អីប្រហែលជាបកស្រួលហើយប៉ុន្តែដោយសារតែចការរបស់ខ្ញុំក៏រៀងឆ្ងាយជាងកន្លែងលក់តិកក៏មិនបានទៅទីញនិយាយម៉ែបងប្អូនដូច្នេះហើយក៏បកតែមានតែបកចេះអេងថាថ្ងៃនេះក៏តាមបានកាន់សិលមួយថ្ងៃហើយទៅពីយើងបកហើយអីហើយក៏ដល់វាយើងមកលៀងទឹកຫມោដោយសារតែក្តាមរបស់យើងថាវារៀងកែអលដែរថ្ងៃនេះនេះក្តាមស្រែកក៏វាខាសទឹកម៉ែបងប្អូនក៏ថាអូមិនសូវជាល្អអីដូចທາງការទឹកជន់ទឹកលងអីប្រហែល បានស្អាតយកមកឆាជាមួយអាមរិកហុកក៏មានចការងាយដែរវីដេអូថ្ងៃនេះប៉ុន្តែបើយើងឆាជាមួយនឹងក្តាមសមត់ដូចក្តាមថ្មក្តាមអីចចដូចមិនសូវជាបញ្ហាមែនបងប្អូនឃើញគេឆាក៏មិនសូវជាមានកែអលីដូចក្តាមស្រែរបស់យើងទេប៉ុន្តែដល់ពេលឆ្អិនមែនបងប្អូនអើយជាតិមែនទែនហើយគ្រឿងផ្សំរបស់យើងនេះមានក្តាមនេះថាយើងបេះហើយអីហើយមកស្អាតលាងទឹកហើយមកក플레이អេសក៏មានម្រិចមានអីចចណាមែនបងប្អូនហើយយើងនេះដាក់ចង្ក្រានដាក់អីដាក់ឆ្នាំងផ្ទះដាក់ខ្លាញ់មកហើយចង្ក្រាននេះក៏រ ដីយកមកធ្វើចក្រានแหนង តែមានជាបញ្ហាទេមែនបងប្អូនក្តៅដូចតែគ្នាទេហើយបើទៅយើងដាក់ចង្ក្រានដាក់ខ្លាញ់ដាក់អីមកទូររៀងក្តៅដាក់ផ្ទៀមពំពងវាធ្វើម៉េចវាស្រួយឆ្ងុយមែនបងប្អូនហើយបើទៅមកក៏ដាក់ក្តាមតែថាយើងបានលាងទឹកលាងអីមកស្អាតនេះក្តាមស្រែរបស់យើងនេះគេថាតា கீ បធំធំមែនទេហើយខ្លាញ់គេរៀងច្រើននេះយីដល់ទៅបើថាយើងបានខ្លាញ់ច្រើនខ្លាញ់អីគេក៏ចង្អាញ់ដែរមែនបងប្អូនមកថាក្តាមមិនសូវមានខ្លាញ់ក៏មិនសូវចេះចង្អាញ់អីប្រមាណទេបើថាបានអាខ្លាញ់ច្រើន បបើតបមកក៏ថែមរត់ឌីបន្តិចថែមស្កថែមពីជេងថែមទឹកត្រីថែមអីចាស់ម៉ែបងប្អូនហើយការផ្សំគ្រឿងនេះខ្ញុំក្រឹងថាថាផ្សំគ្រឿងដូចតែខ្ញុំធ្វើបានឆាប៉លែឆាប៉លោណែមិននិយាយពីរឿងឆាក្តាមស្រែឬមួយក៏ឆាក្តាមសមុទ្រអីជាមួយអเมริกาអីមិនដែលធ្វើបានហូបសោះនេះលឿនទី1ហើយប៉ះសិនណាចំពោះម៉ែបងប្អូនផ្សំគ្រឿងផ្សំអីខុសពីខ្ញុំអីកុំភ្លេចខមមិនកងក្រមផងនេះក្រឹងតែខ្ញុំផ្សំគ្រឿងនេះដូចតែខ្ញុំឆាថាផ្សេងផ្សេងនេះឆាក្តាម កប៊ីជេងដាក់ព្រេងខ្ចងព្រេងអីៗមែនបងប្អូន ហើយយ៉ាវិថាក្លិនវិញឈ្ងុយល្មមទេនេះមិនតែដាក់ម្រេចផងក្លិនឈ្ងុយប៉ុណ្ណេះហើយត្រឹមដាក់ម្រេចទេដឹងឈ្ងុយប៉ុណ្ណាហើយឥឡូវយើងដល់វាដាក់ម្រេចហ្មងបើទៅពីថាខចងក្តាមហីខចងក្តាមទៅពីក្តាមមកយើងថាឆ្អិនហើយរៀងឈ្ងុយថាស្បក់វាក៏រៀងកហមរៀងអីឯងដាក់ម្រេចត្រឡប់ចុះត្រឡប់ឡើងហ្មងហើយម្រេចនេះខ្ញុំឆាយរៀងឆ្អិនបន្តិចណាម៉ែបងប្អូននេះសារតែខ្ញុំមិនសូវចេះហូបតែវាមកស្លាប់អីទេខ្លាចថាវាហឺខ្លាំងដូចសារ យើងនិយាយអំពីកំហមណារួយខ្ទឹមរួយអីក៏យើងដាក់ថាហ្មងហើយសម្រាប់មហូបមុកនេះមានចិះអស់ច្រើនអីប្រហែលទេម៉ែបងប្អូនក្តាមកដើចាប់ខ្លួនអែងយើងតែងតាមអាមរិចគេអស់5000ក៏បន្ថែមជាមួយនឹងដើមខ្ទឹម500យើងទៅមុកមហូបមុកនេះអស់តែ5500ទេហូបបានថាមួយគ្រួសារហើយរសជាតិម៉ាច់ញ៉ៃទេចង្អាញ់ល្មមទេម៉ែបងប្អូនមិនសួរតែរសជាតិវាឈ្ងុយជាមួយនឹងអាមរិចជាមួយនឹងក្តាមជាមួយនឹងអីចអស់នោះបើថាទាំងគេបវិញសិតតែសាច់ទៀតយើងចាប់យកតែទាំងគេប ហើយគេអត់ចាត់យ៉ាងណាតែយើងអត់ចាប់យកតាធំណែបងប្អូនយើងឌុះថាបានមកថាណែ ក្លាន់លើឈ្ួយពេញណាពេញណៃឈ្ួយដើមខ្ទឹមផងឈ្ួយអាមរិកផងឈ្ួយក្តាមឈ្ងីអីផងឥឡូវដល់វេកយើងមកปลูกឲ្យពុកមែបងប្អូនបានទស្សនាហើយហើយក្តាមនេះក៏ថាវារៀងថាខ្មៅខ្មៅតិចតិចហ្នឹងមែនបងប្អូនក្តាមស្រែថាយើងមិនអាចថាល្អអត់ចុះអីប្រហែលទេអង្គុយដោះថាពី3នេះអីដោះมันស្អាតទៀតវាអស់តប៉ុណ្ណែហើយមកปลูกមកថារសជាតិអូចង្អាញ់មែនទេជាមួយនឹងក្លាញ់ក្តាមជាមួយនឹងអីចុះមែនបងប្អូនហើយណាមួយគេយើងបានបេះបាន មិនអីទេបើសិនណាគេមិនចេះហូបដាក់ទូដឹងតែរៀងកុហលកាហាយហឺបន្តិចបើយើងចេះហូបដាក់ទូវាឆ្ងាញ់ជាមួយនឹងក្តាមជាមួយនឹងទៀមជាមួយនឹងអីជាតិល្មៀនទេអានេះបើសិនណាជាបានជាមួយគោកាជាមួយអីផឹកទៀតដឹងតែឆ្ងាញ់យ៉ាងណាទៀតនេះអាចថាឆារបស់យើងរៀងក្តៅតិចតិចហើយវាក្តៅអមរិកក្តៅអីចុះមែនបងប្អូនណែមែនបងប្អូនវីដេអូយើងថ្ងៃនេះក៏មានតែប៉ុណ្្នេះទេនេះអាចថាវីដេអូយើងកំសូវវាហ្នឹងឯងហ្មងទេថ្ងៃនេះនេះតែ5 6នា ក្រួយแหนងគឺថាសាច់ឡានែន vndoi និយាយរួមទូមានតែទឹកកៀបក្តាមទេអស់មុនគេអីមែនបងប្អូនដោយសារតែសាច់របស់វាជ្រើនគេវាត្រូវគ្នាជាមួយម្រេចមែនទែនចោះហើយខ្លួនក្តាមខ្លួនអីនៅក្រួយគេแหนងដោយសារតែទឹកកៀបអត់ធំៗអស់មុនគេនេះដាក់មួយម៉ាត់ទៀតមកមុននឹងបញ្ចប់វីដេអូគឺថាជាតិមែនទែនណែម៉ែបងប្អូនវីដេអូយើងថ្ងៃនេះក៏ចប់ទៅមែនទែនហើយបានតែរៀបរပ်អ្វីវិញឆ្ងាយអរគុណពុកម៉ែបងប្អូនដែលទស្សនាតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ